បងប្អូនដែលមានវត្តមាននៅទីនេះសាជាថ្មីម្ដងទៀតខ្ញុំចេះតែសង្កេតមើលថាតើសំណួរបងប្អូនដែលបានសួរមកបងប្អូនបានយល់កម្រិតណាពីព្រោះដូចខ្ញុំនិយាយខាងដើមថាសំខាន់បំផុតមនុស្សគឺការយល់ការយល់ឲ្យត្រូវទើបធ្វើបានត្រឹមត្រូវហើយខ្ញុំចេះតែសង្កេតមើលថាតើបងប្អូនក្រោយពីស្ដាប់ទៅបងប្អូនយល់កម្រិតណាពីព្រោះសំខាន់ណាស់គឺការយល់ខ្ញុំភ័យណាស់សប្តាហ៍នេះបងប្អូនដឹងខ្ញុំចំណាយលុយប្រាក់ខែរបស់ខ្ញុំមិនដែលបានចាយប្រាក់ខែ2000គឺអត់ដែលបានចាយគាត់ទៅសោះហើយគេសួរខ្ញុំថាហេតុអីបានជាខ្ញុំមិនយកទៅធ្វើដងទឹកទៅយកទៅធ្វើសាលារៀនទៅខ្ញុំយល់ឃើញថាលុយ2000ហ្នឹងទោះបីជាយកទៅធ្វើអីក៏វាអត់បានទៅជាស្អីដែរបើសិនណាជាយើងយកមកបណ្ដោះបណ្ដាលប្រជាពលរដ្ឋឲ្យយកទៅចាក់ផ្សាយអាហ្នឹងគឺដកធនធានមនុស្សតាមធម៌ប្រពុតគឺថាធម៌មទានគឺជាទានឲ្យអានិសង្សលើសអស់ទានទាំងឡាយគឺការបយលប្រជាពលរដ្ឋឲ្យដូរគំនិតហ្នឹងអានឹងជាការយល់របស់ខ្ញុំអញ្ចឹងមនុស្សធ្វើតាមការយល់ខ្ញុំយល់អញ្ចឹងបានជាខ្ញុំខិតខំណាស់ខំប្រឹងថតយកទៅចាក់ផ្សាយខ្ញុំជួលម៉ោងគេផ្សាយផងខ្ញុំរៀបចំកម្មវិធីអញ្ចឹងអស់លុយផងហើយខ្ញុំជួនកាលក៏ទិញរថយន្តជូនប្រជាពលរដ្ឋដើម្បីផ្ដល់ជាចំណេះដឹងព្រោះខ្ញុំយល់អញ្ចឹងថាសំខាន់បំផុតគឺការយល់មនុស្សយើងគាត់ព្រមធ្វើអ្វីមួយគ្មានវិធីល្អជាងការធ្វើឲ្យគាត់យល់ទេគ្មានគម្រាមកំហែងគ្មានទៀតសង្កត់អីអញ្ចឹងបានខ្ញុំសង្កេតមើលថាតើក្រោយពីការបញ្យល់របស់ខ្ញុំតើប្រជាពលរដ្ឋយល់បានកម្រិតណាដោយលោកពូមាញ់គាត់មានយោបល់ថាបើសិនណាជាគេឈ្នះគឺគេឈ្នះប៉ុន្តែបើគេចាញ់ក៏គេឈ្នះដែរភាសាហ្នឹងគឺភាសាគណៈបកប្រឆាំងនិយាយឥតមានការទទួលខុសត្រូវតែយើងមើលអត់ចំជំនឿអាណត្តិក្រោយចាញ់ទៀតហើយហេតុអ្វីបានជាគេចេះថាឈ្នះពីព្រោះគេត្រូវការ20 30កៅអីនោះគេនិយាយថាឈ្នះអញ្ចឹងដើម្បីឲ្យបានអា20 30កៅអីនោះសម្រាប់គ្រួសារគេនោះប៉ុន្តែវាអត់បានយកទស្សនៈរបស់យើងយកទៅអនុវត្តឧបមាថាយើងចង់ធ្វើច្បាប់មួយដែលមានការបោះឆ្នោតដោយពលរដ្ឋរួចទម្លាក់វិញដោយពលរដ្ឋគណៈបកត្រូវតែឈ្នះយ៉ាងតិចបំផុតពាក់កណ្ដាលនៃចំនួនអ្នកតំណាងរាស្ត្រអ្នកតំណាងរាស្ត្រទាំងអស់គឺ123អញ្ចឹងពាក់កណ្ដាលបូក1គឺ62អ្នកបានយើងធ្វើច្បាប់បានគេស្រែកថាឈ្នះហើយដើម្បីអីដើម្បីឲ្យបងប្អូនបោះឆ្នោតគេដឹងថា20កៅអី30កៅអីនោះគេដឹងថាបានតែប៉ុណ្ណឹងទេព្រោះគេចង់បានសម្រាប់តែបងប្អូនគេទេបើមិនជឿកុំឲ្យគេឈរលើមជីអាលេខ1នឹងមើលគេថាចាំចូលរដ្ឋាភិបាលចាំអ្នកឯងធ្វើរដ្ឋមន្ត្រីព្រោះឈ្នះអត់ទេគេចង់ទៀមទាឈរអាលេខ1នឹងហ្មងឈរលេខ1នៅក្នុងគណៈបកត្រូវតែបង់លុយយ៉ាងតិចបំផុត20000ជិត30000ដុល្លារហេតុអ្វីបានជាគេទៀមទាឈរនៅលើគេនឹងពីព្រោះគេយល់ថាអត់ឈ្នះទេគេដឹងខ្លួនគេថាអត់ឈ្នះទេប៉ុន្តែគេស្រែកថាឈ្នះព្រោះគេត្រូវការសម្លេងប៉ុណ្ណឹងអញ្ចឹងបងប្អូនត្រូវសង្កេតមើលលក្ខណៈនៃគណៈបកឈ្នះយើងឧទាហរណ៍ដូចជាសេះអញ្ចឹងសេះមួយជាសេះប៉ុណ្ណឹងយើងត្រូវមើលលក្ខណៈសេះប៉ុណ្ណឹងវាមានរៀងរបៀបម៉េចវាមានកញ្ចក់វារបៀបម៉េចកតុយរបៀបម៉េចឈាមវារបៀបម៉េចកកវារបៀបម៉េចមុខវារបៀបម៉េចបានជាសេះប៉ុណ្ណឹងវាត្រូវឈ្នះគណៈបកមួយឈ្នះវាត្រូវអញ្ចឹងដូចក្រុមទាត់បាល់អញ្ចឹងដើម្បីឈ្នះមិនមែនប្រើឈ្មោះទេមែនញូឈ្នះហើយវាទាល់តែមានជើងរបស់វាទាត់យើងត្រូវស្គាល់ជើងរបស់វាមានបេកហាំអត់មានរ៉ូណាល់ដូអត់ហើយអាពួកនឹងខូចជើងឈឺដួលអស់ហើយហើយគេចេះតែផាច់ឈ្នះខ្ញុំលើកឧទាហរណ៍គេស្រែកប្រាប់ប្រជាប្រដ្ឋថាបងប្អូនខំប្រឹងបោះឆ្នោតឲ្យឈ្នះទៅដើម្បីយកលោកប្រធានសំរងទីយើងចូលស្រុកវិញគេស្រែកអញ្ចឹងហើយបងប្អូនគិតតែពីប្រឹងបោះឆ្នោតគោបខំយកលោកប្រធានយើងចូលស្រុកវិញប៉ុន្តែសួរថាគេស្រែកហ្នឹងបងប្អូនអត់យកខួរក្បាលទៅពិចារណាបើសិនណាជាឈ្នះយកលោកប្រធានយកមកធ្វើនាយករដ្ឋមន្ត្រីបងប្អូនត្រូវដឹងច្បាស់ដើម្បីបានធ្វើនាយករដ្ឋមន្ត្រីត្រូវជាប់ឆ្នោតជាតំណាងរាស្ត្រសិនថាចុះបើគាត់នៅក្រៅស្រុករឿងអីដែលគាត់បានឈរជាតំណាងរាស្ត្រមិនមានដាក់ឈ្មោះមកបានព្រោះយើងជាប់ទោសមិនដាក់ឈ្មោះមកឈរជាតំណាងរាស្ត្របានបើមិនបានជាប់ជាតំណាងរាស្ត្ររឿងអីបានធ្វើនាយករដ្ឋមន្ត្រីហើយច្បាប់បោះឆ្នោតខ្ញុំមិនបានមើលច្បាស់ទេប៉ុន្តែខ្ញុំដឹងថាមុននឹងបោះឆ្នោតត្រូវចូលមកក្នុងប្រទេសសិនថាជា5 6ខែមុនបោះឆ្នោតត្រូវចូលមកក្នុងប្រទេសសិនមិនឲ្យយើងនៅក្រៅទេហើយយើងជាប់ទោសកម្មិកបានយើងចូលស្រុកបានអត់បានទេហើយហេតុអ្វីបានគេថាបោះឆ្នោតឲ្យឈ្នះទៅយកលោកប្រធានយើងមកធ្វើនាយករដ្ឋមន្ត្រីថាគេចង់យកឈ្មោះនោះអាចយកឈ្មោះមេនយូនោះយកមកលក់ដើម្បីយក20កៅអីទៀតដល់ពេលចាញ់គេអត់បន្ទោសថាអ្នកខ្ញុំមានលក្ខណៈសម្បត្តិជាសេះមិនប៉ុណ្ណឹងចាញ់ដោយខ្ញុំពុំមានលក្ខណៈល្អក្នុងបកនឹងមានចំនួនមនុស្សល្អជាគណៈបកដែលមានគោលនយោបាយល្អគេអត់និយាយភាសានឹងទេគេគិតតែពីពើនិយាយថាមកពីគណៈកម្មការជាតិរៀបចំកម្មការច្បាស់ប្រឡំ
គេទាញអារម្មណ៍ប្រជាពលរដ្ឋទៅកន្លែងនោះកុំឲ្យមើលមកគណៈបកគេពួកគេចង់ឲ្យប្រជាពលរដ្ឋកុំឲ្យមើលចំជំងឺអញ្ចឹងបានពូក៏ថាគេឈ្នះនៅតែឈ្នះគេចាញ់ក៏នៅតែឈ្នះលោកពូខ្ញុំក៏ឆាំងជាមួយទស្សនៈនឹងនៅក្នុងបកខ្ញុំថាសូមកុំនិយាយភូតប្រជាពលរដ្ឋប្រាប់គាត់ឲ្យត្រង់ទៅយើងចាញ់ព្រោះរឿងអីមិនយើងអ្នកថាទេអាយអអាយដែលជាអង្គការរបស់សហរដ្ឋអាមេរិកគ្រប់គ្រងគណៈបកប្រឆាំងទៅទៀតគេធ្វើការស្ទង់មតិប្រជាពលរដ្ឋមើលថាតើនៅក្នុងស្រុកខ្មែរគណៈបកណាមួយដែលប្រជាពលរដ្ឋទុកចិត្តថាមានសមត្ថភាពដឹកនាំប្រទេសបានច្រើនជាងគេគណៈបកប្រជាជនកាលនោះខ្ញុំភ្លេចទៅប្រហែលជា 62% ម្ដងជាង 60% គណៈបកសំរងទី 27% គណៈបកគុណបច្ចប្រហែលជាជាង 10%ការស្ទង់មតិដោយអាយអអាយមិនមែនរដ្ឋាភិបាលធ្វើទេគេរកមកឃើញថាអញ្ចឹងប្រជាពលរដ្ឋគាត់យល់ថាគណៈបកសំរងទីអត់មានសមត្ថភាពដឹកនាំប្រទេសទេអានោះចាញ់មិនមែនគេលួចបន្លំស្លឹកឆ្នោតទេបងប្អូនឥឡូវខ្ញុំលើកឧទាហរណ៍ខេត្តព្រៃវែងធម្មតានៅក្នុងផែនការរបស់គណៈបកគេមានគម្រោងថាសូមឲ្យកៅអីតំណាងរាស្ត្រឲ្យនៅដដែលបើមិនបានឡើយយ៉ាងតិចបំផុតក៏នៅដដែលមើលមិនបានឡើយទីបំផុតនៅខេត្តព្រៃវែងរបូតអស់មកកៅអីបើគេប្រឡំបានគេប្រឡំបាត់ហ៎ជាពិសេសខេត្តព្រៃវែងជាខេត្តស្នូលទៀតគណៈបកប្រជាជនរបូតអស់មកកៅអីនោះសោះបញ្ជាក់ឲ្យឃើញថាមិនមែនប្រឡំទេប៉ុន្តែហេតុអ្វីបានជាគណៈបកប្រឆាំងគេទៅនិយាយថាប្រឡំពីព្រោះគេចង់ឲ្យប្រជាពលរដ្ឋថាតំណងកុំឲ្យមើលឃើញអាចចំណុចអន់របស់គេប៉ុន្តែអាយអាយសុំមតិមកថាគណៈបកសំរងទីមានការស្គាល់ត្រតាម 27% ថាអាចមានសមត្ថភាពដឹកនាំប្រទេសបានគាត់ស្ទង់មតិមកអញ្ចឹងប៉ុន្តែគាត់រុញប្រជាពលរដ្ឋទៅកន្លែងនោះដើម្បីយកតែ20 30កៅអីមកសម្រាប់តែគ្នាឯងទៀតបងប្អូនត្រូវមើលតែកន្លែងនោះដែលខ្ញុំនិយាយរាល់ម្ដងថាខ្ញុំអត់ឃ្លាននៅក្នុងគណៈបកសំរងទីទៀតទេមិនមែនគណៈបកសំរងទីដេញខ្ញុំទេគឺខ្ញុំចេញដោយខ្លួនឯងពីព្រោះបើខ្ញុំនៅគឺកៅអីតំណាងរាស្ត្ររបស់ខ្ញុំសម្រាប់ខ្ញុំមួយគឺមកជីវិតរបស់ខ្ញុំបានរហូតប៉ុន្តែទស្សនៈសម្រាប់ជាតិអត់ដល់ពីព្រោះយើងអត់បានឈ្នះឆ្នោតតំណងដែលខ្ញុំប្រើពាក្យថាដូចសម្រួចឈើពុកអញ្ចឹងស្រួចចិត្តមុតហើយវាបាក់ទៅចិត្តស្រួចហើយវាបាក់ទៅព្រោះឈើវាពុកអញ្ចឹងបានខ្ញុំប្រើពាក្យថាព្រៃវែងឆ្ងាយដល់កម្រិតណាក៏ខ្ញុំដើរទៅរកព្រៃនោះព្រោះកាត់ឈើក្លំបានយកមកសម្រួចទុកប្រើប្រាស់បានមានន័យថាម៉េចទោះបីជាបាក់ថ្មីទើបតែកសាងឡើងនៅវែងឆ្ងាយដល់កម្រិតណាក៏ដោយក៏ខ្ញុំធ្វើដែរពីព្រោះសេះមួយនេះពុំមែនជាសេះប៉ុណ្ណឹងទេពីព្រោះការស្ទង់មតិមកឃើញអញ្ចឹងបងប្អូនមិនឃើញសមត្ថភាពរបស់គណៈបកប្រឆាំងមើលតែនិយាយក្នុងសភាបងប្អូនដឹងណាសួរតែតំណាងរាស្ត្រគណៈបកប្រឆាំងមានប្រមាណអ្នកដែលប្រកែកនិយាយមានតែអ្នកខ្លះមិនទាន់ចប់បឋមសិក្សាផងតាំងពីអាណត្តិទី1រត់ចូលទៅក្នុងគណៈបកគុណសម្បិចណកភ្លុមេបកប្រឆាំងនិងក្រុមពួកប្រឆាំងស្រែកថាពួកនំសត្វតពួកលក់ក្បាលអត់ល្អប៉ុន្តែពួកនំហើយដែលមេបកប្រឆាំងនិងក្រុមមានអំណាចដាក់ឲ្យឈរជាតំណាងរាស្ត្រក្នុងអាណត្តិទី1គាត់អ្នកដាក់ពេលដែលគេមិននៅទៅវិញគាត់ជេរថាសត្វតពួកល្មមអំណាចអត់បានការគាត់នឹងថាបានការឥឡូវពួកក្រុមតំណាងរាស្ត្ររបស់គណៈបកប្រឆាំងទៀតណាគាត់បាទតោកថាក្រុមប្រសាឃុំសង្កាត់នេះលក់ក្បាលឲ្យគេថាវាមិនទាន់គ្រប់លុយទេតំណាងរាស្ត្រជេរនោះបើគ្រប់លុយក៏ដូចតែគ្នាដែរពីព្រោះក្រុមប្រសាឃុំសង្កាត់នឹងជាអ្នកជេរតែកាលពីមុនហ្នឹងជាអ្នកជេរប្រជាពលរដ្ឋថាប្រជាពលរដ្ឋលក់ឥឡូវទូទាំងប្រទេសបាត់អស់ជាង200សំឡេង200សំឡេងក្រុមប្រសាឃុំសង្កាត់ជាប់ឆ្នោតច្រើនណាសត្វតអ្នកឃោសនាថាកុំឲ្យប្រជាពលរដ្ឋលក់អញ្ចឹងលក់អញ្ចឹងប្រជាធិបតេយ្យរស់បានមកជីវិតអីដល់ពេលឥឡូវអញ្ចឹងតែនឹងហើយដែលខ្ញុំឲ្យប្រជាពលរដ្ឋសង្កេតខ្ញុំប្រាប់ថាហេតុអ្វីបានជាខ្ញុំចេះតែទាញប្រជាពលរដ្ឋមកសង្កេតគ្នាឯងនឹងពីព្រោះខ្ញុំមិនចង់ឲ្យជន់ប្រវត្តិសាស្ត្រម្ដងទៀតខ្ញុំថារដ្ឋាភិបាលកម្មការងារប្រទេសជាតិស្រួលមើលពួកកំពុងអាកាន់ខ្ញុំធៀបបដូរជាភ្លើងឆេះទៀះអញ្ចឹងស្រួលមើលណាប៉ុន្តែរាល់ភ្លើងឆេះទៀះពេលដែលបងប្អូនជួនអីវ៉ាន់ចង់មកក្រុមចៅវាជួយជួននេះណាចៅវាជួយជូនតានេះវាបាត់អាមសាទៀតអាចៅជួយជូនហ្នឹងហើយរឿងបែបហ្នឹងមិនមែនកើតម្ដងកើតដដែលក្នុងប្រវត្តិសាស្ត្រគឺគេយកកម្លាំងប្រជាពលរដ្ឋដើម្បីត្រឡប់ពួកហើយសង្គមមួយដដែលយើងអត់បន្ទោសខ្លួនយើងគិតតែពីបន្ទោសគេនៅកន្លែងមួយដែលចៅលូកប៉ៅគេចាប់បានចៅអាយេញ៉ៃពេលដែលចាប់បានចៅអាយេញ៉ៃគេសម្លឹងមើលចៅអាចៅផ្សេងទៀតវាលូកប៉ៅបន្ទាប់ហ្នឹងទៀតអាកងនឹងដែលខ្ញុំចេះតែខ្លាចគេបោកយើងម្ដងហើយម្ដងទៀតបងប្អូនមើលអត្តសញ្ញាណរបស់គណៈបកប្រឆាំងបងប្អូនមើលកាន់ការងារប្រទេសជាតិ
លោកប្រធានគ្រប់គ្រងគណៈកម្មការនយោបាយដែលជាសភារបស់បកគាត់រើសដោយដៃគាត់100នាក់យកមកឲ្យអង្គសមាជអភិស័យធម្មតានៅក្នុងគណៈបកវិជាតបតៃគណៈកម្មការនយោបាយដែលជាសភារបស់បកត្រូវជ្រើសរើសដោយសកម្មជនពីក្រោមទៅគេហៅប្រតិភូរបស់អ្នកក្រោមខាងលើមិនអាចដកបានទេជាអ្នកប្រជុំនៅតាមខេត្តក្រុងមកប្រជុំជាក្បាលម៉ាស៊ីនសម្រាប់គណៈបកឥឡូវអាក្បាលម៉ាស៊ីននោះមេបកជាអ្នកជ្រើសរើសមិនដូចជារដ្ឋាភិបាលគ្រប់គ្រងសភាថ្ងៃហ្នឹងពេលគាត់ចង់ដកអភិអេកទៅពីណាគាត់បញ្ចូលទៅក្នុងសភាភ្លឹបដកអភិអេកទៅហើយគណៈបកប្រជាប្រើអញ្ចឹងដែរពេលកាត់ក្តីពីណារុញចូលក្នុងគណៈកម្មការយុគដែរគណៈកម្មការយុគគាត់អ្នករើសគាត់រុញចូលទៅក្នុងក្រមរដ្ឋាភិបាលវិន័យដែលក្រមរដ្ឋាភិបាលវិន័យបើប្រៀបធៀបនឹងប្រទេសគឺតុលាការក្រមរដ្ឋាភិបាលវិន័យរបស់គណៈបកប្រជាគឺអនុប្រធានគណៈបកប្រជាជាប្រធានក្រមរដ្ឋាភិបាលវិន័យអំណាចនីតិប្រតិបត្តិនិងអំណាចតុលាការចែកអត់ដាច់ពីគ្នាហើយកាត់ក្តីពីណាបងប្អូនមើលទម្រង់មើលថាដូចគ្នាអត់ព្រងចំណុចនឹងហើយខ្ញុំចេះតែភ័យពីពួកបងប្អូនពេលណាគេចាប់ចោលបងប្អូនសម្លឹងតែចោលបងប្អូនភ្លេចមើលអាចោលលោកកប៉ាល់ឯណែវាដដែលរឿងនឹងឲ្យតែចោលលួចពីចាប់បានគឺមានរឿងនឹងដដែលបានខ្ញុំមិនចង់ឲ្យប្រវត្តិសាស្ត្រជន់ម្ដងទៀតអារឿងនឹងបងប្អូនយល់បានកម្រិតណាស្រាច់តែរឿងបងប្អូនពីព្រោះខ្ញុំក្នុងនាមជាកូនខ្មែរដែលគិតគូរពីបញ្ហាជាតិខ្ញុំបានធ្វើអស់ហើយលុយខ្ញុំគ្មានទុកក្នុងកប៉ាល់ខ្ញុំទេពីព្រោះខ្ញុំមានលមមសម្រាប់រស់ហើយអាហារពីរបីពេលឡានចិញ្ចាស់មួយជីកខ្ញុំសប្បាយចិត្តនឹងអ្វីដែលខ្ញុំមានខ្ញុំមិនបំផ្លាញជាតិខ្លួនឯងទេបងប្អូនកុំយកចិត្តមកកាត់ក្តីខ្ញុំបងប្អូនយកខួរក្បាលទៅពិចារណាម្ដងតិចទើបដឹងអញ្ចឹងបានខ្ញុំប្រាប់ថាអំពើល្អមានលក្ខណៈជ្រាបពុំមែនមានលក្ខណៈស្អាតស្អាតទៅសើមធៀបដូចស្រីល្អនៃកាត់ឡាកាត់មុខទេអំពើល្អវាជ្រាបទៅបងប្អូនសង្កេតយូរអញ្ចឹងបានអ្នកធ្វើអំពើល្អទាំងឡាយត្រូវដឹងថាធម៌ល្អមានលក្ខណៈជ្រាបទុកឲ្យគេយល់ដោយខ្លួនឯងពេលហ្នឹងដែលខ្ញុំនិយាយថាអំពើល្អវាមានគ្រឹះរបស់វាគ្រឹះរឹងមាំណាស់គេមិនទាន់យល់ពីយើងគេស្អប់យើងកាលណាគេស្វែងយល់ពីយើងមួយគេស្រឡាញ់យើងមួយស្វែងយល់ពីយើងពីរគេស្រឡាញ់យើងពីរគេស្វែងយល់ពីយើងបីគេស្រឡាញ់យើងបីពីព្រោះវាមានមូលដ្ឋានគ្រឹះគឺយុត្តិធម៌ត្រឹមត្រូវភាពត្រឹមត្រូវហ្នឹងវាមានមូលដ្ឋានគ្រឹះរបស់វាបើបោកគេវិញឆាតស្មងគេហៅធ្វើនយោបាយប្រជាពិឆុតចែកអំណោយនិយាយផ្គាប់ចិត្តធ្វើមិនឲ្យប្រជាពលរដ្ឋគ្រប់គ្រងវាយវាយអានឹងដូចឈរលើដុំតកកចឹងទូបីដុំតកកនឹងធំប៉ុណ្ណាក៏ដោយយូរទៅវាលាយម្ដងតិចពួកគេដឹងម្ដងតិចគុំតែគេស្អប់ទេគេថាផោមក្នុងទឹកគង់ស្អុយតែអ្នកឯងបោកកុហកគេហើយគង់តែគេដឹងយូរឆាប់គង់គេដឹងប្រវត្តិសាស្ត្រគេនឹងចារទុកកន្លែងហ្នឹងដែលខ្ញុំចេះតែនិយាយគេលៀបពណ៌ខ្ញុំប្រឹងហើយប្រឹងទៀតលៀបពណ៌ខ្ញុំថាខ្ញុំនឹងគណៈបកនេះពេញក្បាលគណៈបកនោះពេញក្បាលខ្ញុំថាមិនសំខាន់ទេអារឿងគេលៀបពណ៌សំខាន់គឺខ្ញុំគណៈបកសំរងស៊ីឲ្យតែអ្នកចេញពីគណៈបកសំរងស៊ីត្រូវតែងាប់អត់មានរួចបានទេអានឹងគេដាក់ខ្ញុំគេថាបើចេញពីគណៈបកសំរងស៊ីត្រូវតែងាប់ពីព្រោះមេបកនឹងក្រុមគេគេចោទថាក្បត់ត្រូវតែងាប់ជីវិតនយោបាយតែហ្មងខ្ញុំប្រាប់ថាអ្នកលៀបពណ៌ចេះតែលៀបហើយតែលៀបបានឬមិនបានវាទីសងលើខ្ញុំដូចអន្ទងអញ្ចឹងបើអន្ទងក្រៀមគេលៀបពណ៌ឆ្វាច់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 ជាប់ភ្លាមបើខ្ញុំជាអន្ទងរួចខ្ញុំបច្ចេញប្រេងអត់ឈប់អ្នកឯងលៀបទៅខ្ញុំអត់ទៅវាយដៃអ្នកឯងមិនឲ្យលៀបទេអ្នកឯងអញ្ជើញលៀបថាខ្ញុំក្បត់នេះក្បត់នោះអញ្ជើញខ្ញុំធ្វើតែអំពើល្អខ្ញុំបង្កើតជាកម្មវិធីពន្យល់ប្រជាប្រដ្ឋថ្ងៃណាមួយដែលប្រជាពលរដ្ឋគាត់យល់ឃើញពីទង្វើល្អរបស់ខ្ញុំអ្នកឯងដូចបាត់កម្មប្រជាខ្យល់គេអាងគ្នាគេមកបាក់គេអាងលោកតាថេនត្រូវល្បីហើយចៅសនលួចឃើញលោកតាថេនទីបាយប់លោកតាថេនថាឯងហ៊ានទៅនិយាយប្រាប់គេគេមិនជឿឯងគេវាយឯងគាត់តែងាប់ខ្ញុំថាអំពើល្អវាមានគ្រឹះរបស់វាមិនអីទេគង់តែប្រជាពលរដ្ឋយល់ទេអ្នកឯងចាំមើលទៅគេថាអាចេញពីគណៈបកសំរិទ្ធងាប់ជីវិតនយោបាយអមកណោឯងមើលទៅខ្ញុំប្រាប់ថាកុំចេះតែដើរជន់ដោយយល់ថាគេជាសម្ោចសង្ហាចេះតែជន់ងាប់ថ្ងៃណាមួយជន់ចំតម្រៃវាបាក់ដៃបាក់ជើងវាល្អលខ្ញុំមិនខ្វល់ទេពីរឿងគេលៀបពណ៌បងប្អូនមនុស្សល្អវត្ថុល្អត្រូវការទីភ្លឺត្រូវការឲ្យគេដេញឧបមាថាបើយើងជាមាសសុទ្ធគេត្រូវការដាក់លើថ្មដើម្បីប្រឆេះម៉ាស៊ីនដេញខ្ញុំចូលចិត្តណាស់ទីភ្លឺមកមកសួរខ្ញុំអញ្ជើញចេញមកសួរមកទាំងអស់មកអញ្ជើញចេញមកសួរខ្ញុំមកអត់ខ្លាចពីព្រោះ
មានសត្វត្រូវការកន្លែងនឺដើម្បីដុតមានតែខ្មៅទេមានតែពួកព្រាយបិសាចទេដែលខ្លាចទីភ្លឺហើយស្រឡាញ់តែទីងងឹតខ្ញុំគណៈបកសំនទីនេះទំចុះក្នុងភូមិហ្នឹងក្នុងស្រុកបាភ្នំឃុំធាយហ្នឹងដើរលៀបពណ៌ថាកុំអោយគេមកតាមខ្ញុំកុំអោយទៅតាមលោកវាសនាវាសនាចេះវាសនាចោះបងប្អូនបើសំណាជាបានកាន់អំណាចដូចគ្នានេះមិនទាន់បានកាន់អំណាចផងប្រើល្អលទ្ធភាពមិនអោយគេទៅស្ដាប់អានេះមិនអោយគេទៅស្ដាប់អនុដូចទេដូចទេដូចទេបងប្អូនដូចទេតែខ្ញុំចេះតែនិយាយថាបើរោងល្ខោនយើងលេងល្ខោនល្អកុំភ័យអញ្ជើញឲ្យមនុស្សទៅមើលរោងល្ខោនណាអញ្ជើញទៅមើលមើលមកឆ្អែតត្រូវតែមកវិញពីព្រោះល្ខោនយើងល្អបើល្ខោនយើងមិនល្អយើងដឹងខ្លួនយើងហើយអញ្ចឹងចាំតែយកមីនទៅដាក់ល្ខោនគេឲ្យដួលរងទេបើមិនចឹងខាំងប្រជាពលរដ្ឋមិនឲ្យទៅស្ដាប់ទេត្រង់កន្លែងហ្នឹងដែរគេព្រួតដៃគ្នាបិទរត់យកខ្ញុំនៅកោះសបុកឃុំមិនឲ្យខ្ញុំចាក់ទេប្រាក់ថាឲ្យតែមានវាគ្មិនខំវាសនា1000ដុល្លារក៏មិនឲ្យចាក់ដែរមុំសំណងដូបៃតាប្រជាធិបតេយ្យទៅបងប្អូនគាំទ្រនោះតាក់ទៅគង់តែយូរឆាប់គង់តែដឹងទេរឿងហ្នឹងវាមិនអាចបិទបាំងបានទេពីព្រោះវាជាសច្ចធម៌ផោមនឹងទឹកគង់ស្អុយបងប្អូនចាំមើលទៅគង់ដឹងទេខ្ញុំថាបើគេមិនឲ្យរោងល្ខោនខ្ញុំនៅលេងទីក្រុងមិនអីទេខ្ញុំទៅលេងក្នុងព្រៃនៅភ្នំអូរ៉ាល់ក៏បានដែរព្រោះខ្ញុំអាងល្ខោនខ្ញុំល្អតំបងដៃកូនក្មេងខ្វៀលកបីហ្នឹងវាទៅមើលតែ2-3ញាក់ក៏ដែរមើលយូរយូរវាហៅម៉ែវាទៅមើលម៉ែវាយូរយូរវាហៅតកង់តាក់ស៊ីទៅមើលកង់តាក់ស៊ីយូរគៀងគ្នាពីពេញទៅមើលអស់អញ្ចឹងបានខ្ញុំទៅផ្សាយនៅប៉ុស90គេថាប៉ុស90ជាប៉ុស fun បច្ចគេអត់គាំទ្រទេមិនស្ដាប់ទេខ្ញុំថាអនុងឲ្យព្រៃអរ៉ាពីពួកខ្ញុំគ្មានកន្លែងលេងឲ្យគឺអត់មានកន្លែងលេងទៅចាក់នៅក្នុងទៀតចាំមើលប្រជាប្រដ្ឋស្ដាប់យូរយូរពីណាល្អពីណាអាក្រក់គង់តែដឹងឯងខ្ញុំធឿនទុំឯងចេញខ្លាញ់លៀបខ្ញុំអត់បាយដៃគេលៀបឯងពីពួកខ្ញុំដឹងថាសំដានជាមនុស្សអាក្រក់ត្រូវតែលៀបពណ៌គេអញ្ចឹងអានឹងឲ្យតែងប់ខ្មែរអស់តាំងពីជំនាន់ដើមមកលៀបពណ៌គេសម្រាប់ចោលគេថាអ្នកចេញពីគណៈបកសំនឹងទីងប់ឲ្យតែចេញងប់ខ្ញុំថាបើងប់ខ្ញុំណាមិនមែនងប់ខ្ញុំទេងប់ពិតប្រាកដគឺងប់ប្រជាប្រដ្ឋដែលខ្ញុំចេះតែនិយាយនៅប៉ុស្តិ៍អាស៊ីសេរីរាល់ដងគេសម្ភាសខ្ញុំខ្ញុំថាបើខ្ញុំត្រូវបានគេលៀបពណ៌ហើយងាប់មិនមែនគ្រោះថ្នាក់ខ្ញុំទេគឺគ្រោះថ្នាក់ប្រជាពលរដ្ឋពីព្រោះប្រជាពលរដ្ឋត្រូវបានគេបោកម្ដងហើយម្ដងទៀតត្រង់កន្លែងហ្នឹងដែលខ្ញុំអត់ខ្លាចទេហើយខ្ញុំនិយាយខ្ញុំមិនដាច់ជាប់ផលប្រយោជន៍ទេពីព្រោះខ្ញុំចាំសច្ចធម៌អ្វីដែលចូលក្នុងបេះដូងត្រូវតែចេញទៅវិញតាមសាច់ដុំត្រូវតែចេញទៅវិញតាមពាក្យតាមសម្ដីខ្ញុំមិនអាចទៅនិយាយថាបងប្អូនឃើញទេមានតែគណៈបកសំទាំងទីខ្ញុំទេតែជាប់ឆ្នោតហើយចុះមកមើលបងប្អូនភាសានឹងសិតតភាសាចំបានខ្ញុំមិនដែលប្រើភាសាចំបានពីព្រោះក្នុងចិត្តខ្ញុំអត់មានចំបានអីពីជីវរដ្ឋខ្ញុំឲ្យទៅមកភាសាខ្ញុំគឺភាសាឲ្យធំបងប្អូនយល់បានកម្រិតណាជារឿងរបស់បងប្អូនខ្ញុំអត់បង្ខំឲ្យបងប្អូនជឿតាមខ្ញុំទេតែខ្ញុំបង្ខំខ្លួនឯងទៅធ្វើរឿងណាដែលប្រជាពលរដ្ឋងាយយល់គឺងាយយល់បានខ្ញុំមកក្នុងរយោក្នុងកុសតាយគឺឲ្យប្រជាពលរដ្ឋឆាប់យល់ហើយគេថាខ្ញុំអ្នកនយោបាយស្អីសពថ្ងៃឈួតលីលារៀងចំអត់ស្រួលទៅនិយាយពីធម៌ពីអាបានខ្ញុំប្រាប់ថាជាទស្សនៈរបស់ខ្ញុំខ្ញុំយល់ចឹងដូចលីខំយូគាត់ថាទស្សនៈរបស់គាត់មិនជាតបតៃមិនអីគឺការបដូរផ្នែកគណិតរបស់ប្រជាពលរដ្ឋជារឿងចាំបាច់អញ្ចឹងខ្ញុំយល់ឃើញថាប្រជាពលរដ្ឋកាន់ពុទ្ធសាសនាមិនត្រូវទេខ្ញុំអប់រំដែលខ្ញុំធ្វើសំណុំតទៅមេតាខ្ញុំច្រើនដងហើយខ្ញុំថាយើងត្រូវស្អប់អំពើអាក្រក់របស់គេទាំងឡាយកុំស្អប់មនុស្សស្អប់មនុស្សឆ្លោះគ្នាបើស្អប់អំពើអាក្រក់របស់គេមានន័យថាយើងអត់ដើរជន់អំពើអាក្រក់របស់គេទាំងឡាយឡើយឧទាហរណ៍កសែតប្រឆាំងបើរដ្ឋាភិបាលមានកសែតគ្រប់គ្រងរដ្ឋាភិបាលដែលនិយាយកាប់មុខទៅរដ្ឋាភិបាលកសែតរបស់យើងកសែតប្រឆាំងអត់ត្រូវគ្រប់គ្រងគណៈបកខ្លួនឯងត្រូវតែនិយាយឲ្យស្អាតប៉ុន្តែកសែតគណៈបកប្រឆាំងជាគេអសិលធម៌អានឹងជាទង្វើដែលខ្ញុំមិនគ្រប់គ្រងទេហើយក្នុងកសែតនោះចុះផ្សាយបានតែសកម្មភាពអ្នកតំណាងរាស្ត្រ2-3គ្រួសារក្នុងគណៈបកនឹងទេតំណាងរាស្ត្រជាង20អ្នកទៀតអត់បានចុះផ្សាយក្នុងកសែតនោះទេបាក់ពួកក្នុងកសែតនោះទៀតហើយខ្ញុំមើលទៀតខ្ញុំថាឥឡូវលោកប្រធានបើក្នុងទូរទស្សន៍គេបើកទូរទស្សន៍ឡើងឃើញតែគេនិយាយបោកបាក់វាយប្រហារយើងយើងក៏ខ្ចីវាយប្រហារគេយើងបើករយោឡើងយើងលើតែការអប់រំទៅអានឹងមានន័យថាយើងស្អប់ទង្វើធ្វើរបស់គេយើងមានតែការអប់រំសិលធម៌អប់រំពុទ្ធសាសនាអប់រំអីគេវាយប្រហារយើងបានរឹបយោអាស៊ីសេរីឲ្យ5នាទីដាក់ឯងបឹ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 ងវិញពៀលសងពៀលពៀលសងពៀលសួរតើហេតុអីចុះខ្ញុំមិនក៏បាននិយាយដែរខ្ញុំប្រាប់ប្រាប់បងប្អូនឲ្យប្រាប់ទៀតព្រោះហេតុអីព្រោះថារឿងនៅក្នុងគណៈបកមួយនោះបើខ្ញុំអត់និយាយបងប្អូនអត់ដឹងបើថាជាបងប្អូនដឹងរួចអស់ហើយខ្ញុំនឹងនិយាយធ្វើអីទៀតទេហើយចុះរដ្ឋាភិបាលរឿងរបស់រដ្ឋាភិបាលធ្វើស្អីធ្វើស្អីយើងដឹងរួចអស់ហេតុអីបានចាំបាច់និយាយវាយប្រហារឯនោះ
ឲ្យគេមើលឯនោះកុំឲ្យមើលហ្នឹងដូចខ្ញុំនិយាយថាគេចាប់បានអាចោលូកកបោកហើយហ្នឹងឡាយតពាត់មើលអាចោលូកកបោកអាចោថ្មីនេះវាលូកកបោកអាអ្នកកំពុងឲ្យមើលចោឲ្យនោះទៀតណាអារឿងអញ្ចឹងដដែលមកនេះម្ដងហើយម្ដងទៀតខ្ញុំខ្លាចត្រង់ហ្នឹងអញ្ចឹងបានខ្ញុំប្រាប់ថាកុំគាំទ្រខ្ញុំត្រង់ខ្ញុំនឹងយួនក៏ដោយបងប្អូនមិនបាច់សង្ស័យទេថានេះលោកវាសនានឹងកូនយួនកូនអីថាកុំបាច់ឆ្ងល់ខ្ញុំគេលោកវាសនានឹងគណៈបកនេះគណៈបកផ្សេងថាកុំបាច់ឆ្ងល់ខ្ញុំពីពួកភាសានឹងគេលៀបពណ៌ខ្ញុំមិនដឹងធ្វើម៉េចប្រាប់បងប្អូនទេមានដាក់បងប្អូនទៅនៅមួយខ្ញុំ2ឆ្នាំម្នាក់ទៅវាអត់ដឹងធ្វើម៉េចប៉ុន្តែសូមពិចារណាលើទស្សនៈរបស់ខ្ញុំឧទាហរណ៍ថាគេប្រាប់បងប្អូនថាណែបងប្អូនកុំហូបសាច់ច្រើនពេកត្រូវហូបបន្លែឲ្យបានច្រើនបន្តិចពីព្រោះបន្លែវាមានជាតិវីតាមីនសម្រាប់រាងកាយរបស់យើងព្រឹកឡើងត្រូវចេះហាត់ប្រាណហេអញស្ដាប់ឯនឹងយួនហេអានឹងបបទេអានឹងស្អីអានឹងស្អីបងប្អូនយួនក៏ដោយស្អីក៏ដោយសាសនាអីក៏ដោយវិភាគលើអាពាក្យដែលគេនិយាយនឹងត្រូវអត់បើត្រូវយកទៅអានឹងដែលខ្ញុំនិយាយថាគ្រប់ត្រតែទស្សនៈបានហើយកុំគ្រប់ត្របុគ្គលកុំគ្រប់ត្របុគ្គលយើងគ្មានអំណាចទៅសកត់ស្គិនទេយើងក៏គ្មានលុយទៅទិញប្រជាប្រដ្ឋដែរប៉ុន្តែបើមានទាំងពីរហ្នឹងក៏អត់ប្រើដែរព្រោះយល់ថាធ្វើបាបប្រជាប្រដ្ឋខ្លួនឯងយើងក៏អត់មានពូជមានម្បោអីមនុស្សអង្គគេដែរគ្មានឪយើងធ្លាប់ធ្វើតំណាងរាស្ត្រគ្មានឪយើងធ្លាប់ធ្វើលោកធំទីបុណ្យអីទេពួកខ្ញុំកូនអ្នកស្រែកូនអ្នកព្រៃវែងអ្នកកញ្ជ្រៀចណាឪខ្ញុំដាក់ថ្មិញម៉ែខ្ញុំកូនអ្នកស្រែកំចាយមានតែឆ្កែលូនផុតកតុយទេខ្ញុំអត់មានស្អីលក់អង្គគេសួរខ្ញុំលក់អីខ្ញុំលក់ទស្សនៈអាទស្សនៈហ្នឹងដែរប្រជាប្រដ្ឋម្នាក់ត្រូវធ្វើម៉េចនោះទាំងអស់គ្នាត្រូវធ្វើម៉េចហ្នឹងអានោះយកទៅពិចារណាមើលថាយើងជឿខ្លួនយើងឬយើងជឿលើគេចង់ឲ្យអូនល្អអង្គវអើយស្ដាប់អូនសប្បាយ
ไอ้เธอไว้จัดใส่มันจง